បាទសូមជម្រាបសួរបងប្អូននៅក្នុងវីដេអូខ្លីមួយនេះបាទខ្ញុំសូមបង្ហាញបាទពីរបៀបបង្កើតអក្សរកាត់ឲ្យយើងវាអត្ថបទបានលឿនបាទទាំង Microsoft Word ទាំង Microsoft Excel ឬក៏ PowerPoint បាទធ្វើដូចគ្នាទេបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលបងប្អូនដែលថ្មីដែលមិនទាន់ Subscribe Channel ខ្ញុំសូមជួយ Subscribe និងបើករូបកណ្ដឹងផងដើម្បីទទួលបានវីដេអូមានប្រយោជន៍បន្តទៀតបាទហើយខ្ញុំក៏មានលក់កម្មវិធី software ល្អល្អជាច្រើនណាបងប្អូនត្រូវការអាចតតងខ្ញុំទាំង VPN Netflix បាទ Amazon ហើយនឹង tool កាត់ត convert video បាទបានប្រើរហូតបាទអញ្ចឹងអាចតតងក្នុងក្រុម Telegram ខ្ញុំខាងក្រោមនឹងបាទអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនណានេះឥឡូវខ្ញុំមាន Microsoft Word បាទអញ្ចឹងមានព្រះរាជាណាចក្រចិត្តសាព្រះមហាក្សត្រឧបមាថាយើងមានអត្ថបទជាលិខិតបាទអញ្ចឹងយើងមិនបាច់វាយពាក្យព្រះរាជាណាចក្រកម្ពុជានាំទៅយូរទេណាយើងគ្រាន់តែ copy ព្រះរាជាណាចក្រហ្នឹងមកយើងទុកប្រើនៅក្នុង Word ឬក៏ Excel ឬក៏ PowerPoint យើងពេលបើកថ្មីជាផ្ទាំងកិច្ចការថ្មីណាយើងគ្រាន់តែវាយអសរកាត់ទៅវាចេញជាព្រះរាជាណាចក្រកម្ពុជាតែម្ដងគ្រាន់តែយើងចាំក៏មកថាព្រះរាជាណាចក្រកម្ពុជាយើងយកវាយអសរពោហើយរោហើយចូលទៅបាទពោរោចូលទៅវាចេញព្រះរាជាណាចក្រកម្ពុជាតែម្ដងឥឡូវខ្ញុំសូមអនុវត្តគឺយើងចូល file នេះ file ហើយយើងយកមកនេះហើយយក option នេះបាទហើយបងប្អូនយក proofing នេះមកហើយយក auto correct នេះបាទអញ្ចឹងយើងថាព្រះរាជាណាចក្រកម្ពុជាមកហើយយើងវាយពរជោមកបាទអសរកាត់ដើម្បីតំណាងថាជាព្រះរាជាណាចក្រកម្ពុជាបាទបងប្អូនវាយផ្សេងទៀតក៏បានដែរអាស្រ័យបងប្អូនចំណាំខ្លួនឯងណាអញ្ចឹងខ្ញុំយកពរជោចុះវិញខ្ញុំអេតបាទអេតអូខេមកបាទអញ្ចឹងអូខេមកបាទអញ្ចឹងឥឡូវខ្ញុំលុបឬក៏ខ្ញុំចូលកិច្ចការថ្មីហ្មងទៅបាទខ្ញុំហ្វាហើយយកពី new បាទបាទនេះអញ្ចឹងខ្ញុំលុបចេញវិញណាហើយខ្ញុំវាយបាទពរពរជោបាទអញ្ចឹងចេញហ្នឹងបងប្អូនណាបាទហើយវា in ទៀតពរជោបាទអញ្ចឹងវាចេញហើយយើងចង់យកវា new ទៀតក៏បានដែរបាទខ្ញុំយក new បាទវាយពរជោបាទចេញពរជោឃើញទេហើយយើងចង់បន្ថែមទៀតជាតិសាសនាព្រះមហាក្សត្រទៀតនេះអញ្ចឹងយើងលុបនេះចេញបាទនេះយកជាតិសាសនាព្រះមហាក្សត្រទៀតបាទអញ្ចឹងយើងយកជាតិសាសនាព្រះមហាក្សត្រមកបាទហើយផ្សាយកមក option យើងបន្ថែមបន្តទៀតមកណាយក proof validity auto correct មកជាជាតិសាសនាជាមហាសាធិវាយមកចូលសពមកជាតិចូលជាតិសាសនាព្រះមហាសាធិបាទអេតមួយទៀតមកបាទអញ្ចឹងអូខេមកណាបាទហើយអូខេបាទអញ្ចឹងខ្ញុំទៅបើកហ្វាថ្មីបាទបាទកូពីហ្នឹងបើកហ្វាថ្មីក៏បានឬក៏បើកហ្វាហ្នឹងក៏បានអាស្រ័យយើងទេបាទខ្ញុំថាឥឡូវខ្ញុំinter ចុះកោបាយចូលសពវិញចូលសពបាទចេញចេញចឹងតែម្ដងហើយសម្បាយនេះគឺព្រះរាជាណាចក្រកម្ពុជានោះពរជោបាទវិញបាទចេញហើយនៅក្នុង Excel ក៏ចឹងដែរបាទ Excel បងប្អូនធ្វើចឹងដែរមកណាបាទអានេះយើងអត់ទាន់កំណត់ទេអញ្ចឹងយើងវាយពរជោអត់ទាន់ចេញណាបងប្អូនអញ្ចឹងយើងត្រូវកំណត់ដូចនៅក្នុង Word ដែរបាទហើយ PowerPoint គឺដូចគ្នាដែរបាទយក option ហ្នឹងឲ្យដែរមកយកបាទយើងយកនេះ proof file នេះយក auto correct មកណាបាទអញ្ចឹងយើងផាស់ឡើងមកនេះផាស់នេះពររាជាណាចក្រកម្ពុជាហ្នឹងយើងពរជោមកណាបាទ add 1ហើយមួយទៀតយើងយកមួយទៀតមកនេះជាតិសាសនាព្រះមហាក្សត្រយើងវាយមកជាតិសាសនាព្រះមហា
sạt chân màu và chân dương vô chỗ xó cổ và ẹt một tiết và đôi tiết không vượt chẳng đấy ok màu hay vừa dương trong lúc với dương chọn nhỉ chọn nếu nó mới chọn tiện để lịp mất này vừa dương trong lúc là sau cắt này và ta nhầm mặt lúc tỷ và cũng ok ok cho nó nhầm vải nhé cô đô chỗ cái nhất một bộ và chỗ xó cổ và chắc ngày nắng tôi lườn thì vậy nhưng sống khán cha mà sao cả tới dùng vài ta sao cả cũng có bị chân trẻ sọ quỳnh tại đó và chắc bị tàu nhóm biên tại phần nắng tì nên không ca cầm nọ là sao cắt rồi đi đập bay giờ bây giờ tập bắt lại bàn đứa này nên vớt excel được gặp hai cuộc gọi và chắc ở phút hay chụp nên là video rồi thì bạn xong chụp được liền.